chấn tiêm rất bình tấn cướp cồn cao bông phép sang bồi phí dùn dùn. ពីពេលថ្មីថ្មីនេះក្រសួងបរិស្ថានចិនបានរាយការណ៍ថាប្រទេសចិនបានរៀបចំនិងរឹតបន្តឹងវិធានការបំភៀសផ្សែងពុលចេញពីយានយន្តនៅទូទាំងប្រទេសឲ្យខ្លាំងក្លាជាងមុនដែលអនុវត្តវិធានការនេះចាប់ពីថ្ងៃទី1ខែកក្កដាឆ្នាំ2023តទៅ សេចក្តីរាយការណ៍បញ្ជាក់ថាប្រទេសចិនបានហាមឃាត់ការផលិតការនាំចូលឬការលក់រថយន្តណាដែលមិនត្រឹមត្រូវតាមស្តង់ដារកំណត់ដូច្នេះគេនឹងអនុវត្តចំពោះរថយន្តដឹកទំនិញធុនស្រាលនិងរថយន្តដឹកទំនិញធុនធ្ងន់ដែលប្រើប្រាស់ប្រេងម៉ាស៊ូតផងដែរ ចំណែកក្រុមហ៊ុនផលិតនិងក្រុមហ៊ុននាំចូលយានយន្តត្រូវតែបង្ហាញពីលទ្ធផលសាកល្បងនៃការបំភាយឧស្ម័នពុលរបស់ខ្លួនព្រមទាំងទិន្នន័យពាក់ព័ន្ធនឹងបច្ចេកវិទ្យាគ្រប់គ្រងជាតិពុលដើម្បីធានាបាននូវការអនុវត្តតាមស្តង់ដារថ្មីលើពីនេះស្តង់ដារថ្មីត្រូវបានគេប្រកាសពីក្រសួងនិងភ្នាក់ងារផ្លូវការចំនួន4ផ្សេងទៀតបច្ចុប្បន្នបើទោះជាប្រទេសចិនបានដោះស្រាយបញ្ហាខ្ចោលពុលក្នុងបរិយាកាសបានច្រើននិងឆាប់រហ័សក្តីប
កាលពីឆ្នាំ2011ពលរដ្ឋចិនបានចាប់ផ្ដើមផ្ដល់ភាពសំខាន់ពាក់ព័ន្ធនឹងខ្ចប់ពុលក្នុងបរិយាកាសនិងយល់ពីផលប៉ះពាល់ដល់សុខភាពសារព័ត៌មានចិនបានចុះផ្សាយឲ្យពលរដ្ឋពាក់ម៉ាស់ដើម្បីការពារខ្ចប់ពុលផងដែររីឯក្រសួងសុខាភិបាលបានណែនាំឲ្យពលរដ្ឋប្រញាប់លុបមុខចេញពេទ្យទៅដល់ផ្ទះព្រោះធូលីពុលអាចនៅជាប់លើស្បែកបណ្ដាលឲ្យមានប្រតិកម្មអាឡែស៊ីនិងរមាស់ស្បែកបើមិនប្រញាប់លាងមុខទីនោ